is a conjunction nè cái đấy cái gì thà because cứ chỉ because cứ chỉ cái đây cái cứ chỉ chụp because cứ chỉ chụp it joins two clauses together it joins two clauses together វាភ្ជាប់បាទ clear រណបទាំងពីរចូលគ្នាភ្ជាប់ចូលគ្នាអូខេអានឹងគេហៅថា becauseបាទសួស្តីបងប្អូនបាទវិលមកក្នុងកន្លែងមេរៀនមួយទៀតហើយនៅក្នុងកន្លែងនេះគឺយើងនិយាយអំពីលើកយកពីbecause ជាមួយនឹងពាក្យថា because of យកមកចែកជូនដល់បងប្អូនដើម្បីបានសិក្សាទាំងអស់គ្នាអញ្ចឹងស្វាគមន៍មកកាន់ Channel Easy English ខ្មែរហើយជាមួយនឹង page ដែលបងប្អូនកំពុងមើលនេះ page គង់សុផាន់ដែលបងប្អូនកំពុងមើលនេះបាទហើយកុំភ្លេចចុច like ហើយនឹង share page មកសិក្សាទាំងអស់គ្នាអូខេអញ្ចឹងពាក្យថា because ជាមួយនឹង because of តើមានការប្រើប្រាស់ហើយនឹងថ្នាក់ពាក្យរបស់វាគឺដូចគ្នាឬក៏ខុសគ្នាហើយបើខុសគ្នាខុសយ៉ាងម៉េចតោះឥឡូវយើងមកមើលមួយជាដំបូងយើងចូលទៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសគឺ complete ដំបូងគេបំផុតគឺយើងត្រូវចូលទៅកាន់ form ហៅថាចូលទៅកាន់ទម្រង់នៅក្នុងការប្រើប្រាស់ថាតើយើងសង់វាយ៉ាងម៉េចហើយយើងយកវាទៅដាក់នៅក្នុងប្រយោគនឹងល្បះយ៉ាងម៉េចខ្លះអូខេទី1ពាក្យថា because គឺយើងត្រូវមានសំណង់ប្រយោគ2គឺមួយដំបូង clause គឺអ្នកដែលសិក្សាភាសាអង់គ្លេសដឹងហើយថា clause គឺជាclear រណបបាទគឺមានន័យថា clear ដែលសម្រាប់ភ្ជាប់ជាមួយនឹង clear ច្បងអូខេអញ្ចឹង clause មួយរួច because រួច clause នៅចុងក្រោយអញ្ចឹងពាក្យ because នៅដំបូងនេះគឺ because ញែករវាង clause និង clause បាទបន្ទាប់មកទៀតយើងអាចប្រើ because ខាងដើមហើយបន្ទាប់មកទៀតគឺយើងយក clause មកជាមួយបាទរួចយើងកាត់ comma រួចយើងដាក់ clause ចឹងសូមអធិស្ឋានដែរនៅកន្លែងនេះគឺនៅក្នុង pronunciation របស់យើងគឺយើងនិយាយថា because because ដែលខ្ញុំនិយាយមិញគឺថា because ប៉ុន្តែអានេះគឺយើងនិយាយថា because អូខេអញ្ចឹងក្នុង because នេះគឺយើងប្រើ clause រួចបានយើងកាត់ comma ហើយយើងប្រើ clause ទៀតអញ្ចឹងយើងមកស្វែងយល់ទាំងអស់គ្នាតើទម្រង់មួយទៀតយ៉ាងម៉េច because of គឺយើងត្រូវប្រើភ្ជាប់ជាមួយនឹង noun ហើយប្រើភ្ជាប់ជាមួយនឹង pronoun ប្រើភ្ជាប់ជាមួយ noun ហើយនឹង pronoun ឬក៏ pronoun អូខេតោះឥឡូវយើងចូលដល់វគ្គមកស្វែងយល់អំពី part of speech របស់ពាក្យថា because ជាមួយនឹង because of អូខេអញ្ចឹង because ឬក៏គេហៅថា because អធិស្ឋានបាទ because is a conjunction ណែឃើញទេគេនិយាយថា because គឺជា because គឺជាគេហៅថាគេគឺជាឆ្នឹបbecause គឺជាឆ្នឹបit joins two clauses together it joins two clauses together វាភ្ជាប់បាទ clear រណបទាំងពីរចូលគ្នាភ្ជាប់ចូលគ្នាអូខេអានឹងគេហៅថា because ឧទាហរណ៍ example I was worried because Mary was late I was worried because Mary was late អូខេអានឹងគឺមានន័យថា because វាញែកជាមួយនឹង clause ហើយនឹង clause because ទី2នៅក្នុង form ទី2ពាក្យថា because វានៅខាងដើមអញ្ចឹង because I was tired កាត់ comma មួយសិន I went home អូខេ because I was tired I went home បើយើងនិយាយនៅក្នុងន័យនេះគេថាខ្ញុំទៅផ្ទះហើយពីព្រោះតែខ្ញុំនៅវាអស់កម្លាំងពេកអូខេអញ្ចឹងអានេះគឺវាត្រូវជាមួយនឹង form ដែលយើងដាក់មកគឺយើងត្រូវកាត់ comma ហើយបាទព្រោះ because clause និង clause អូខេឥឡូវយើងមើលមួយទៀត part of speech របស់ because of តើ because of នេះវាមាន part of speech ដូចម្ដេចអញ្ចឹងពាក្យថា because of is a preposition ឃើញទេអញ្ចឹងវាខុសគ្នាដាច់ហ្មងbecause of គឺជាថ្នាក់អញ្ចឹងក្នុងកន្លែងនេះគឺជាថ្នាក់មួយជាឆ្នើបមួយជាថ្នាក់អញ្ចឹងយើងមើល used
before a noun or a pronoun. Yeah. Cứ chia tu tư cả na vi chia thế này cứត្រូវបានប្រើនៅពីមុខនាមឬក៏សព្វនាមអូខេមុខនាមឬក៏សព្វនាមយ៉ាឥឡូវយើងមើលឧទាហរណ៍ I was late because of the rain គេនេះ I was late because of the rain យ៉ាអញ្ចឹងគេហៅថា because of នេះគឺវានៅពីមុខអី noun the rain អូខេអញ្ចឹងវាជា preposition យ៉ាវាជា preposition អូខេអញ្ចឹងនៅក្នុងមេរៀនខ្លីមួយនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនកុំភ្លេច share ហើយនៅក្នុង channel Easy នេះខ្មែរបងប្អូនដែលកំពុងទស្សនាបើមិនទាន់បានចុច subscribe ទេចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនជាបន្តទៀតបាទអញ្ចឹងនៅពេលនេះអរគុណជួបគ្នានៅមេរៀនបន្ទាប់